លោកយាយឲ្យម្នាក់ម្នាក់សិតទៅដើរគ្រីហើយគិតតែមិនងហាលោកតាហាពុកពុកឯងម៉ែឯងនាំគ្នាសិតទៅដើរគ្រីមកគិតឆ្លោះគ្នាដល់ទីណាទៀតមកមែនទៀតអត់បានអីអាដាមអញ្ចឹងមកខ្ញុំថាសិតទៅដើរគ្រីគ្រប់គ្នាហើយនោះនោះលោកតានោះឲ្យដើរគ្រីហើយទៅធ្វើអញ្ចឹងមិនកើតមានគេឆ្លោះមួយយើងមួយខ្ញុំព្រោះសធីធីមើលមែនអញ្ចឹងហ៎ឥឡូវអត់ឯងឡើងរាយរ៉ាប់ចឹងឥឡូវអត់ឯងរាយរ៉ាប់បាទខ្ញុំឲ្យលោកអភិបាលក្រុងរាយរ៉ាប់ពីយន្តការបន្តិចតោះទីតោះបាទអត់ទេលោកយាយយន្តការនេះខ្ញុំបានប្រើប្រាស់ហើយប៉ុន្តែតសាដីនេះមិនតលក់ដាច់ខ្ញុំឲ្យលោកអភិបាលក្រុងលោកឡើងរីកាឲ្យបងប្អូនយើងស្ដាប់សិនបាទជាធម្មសំរុបអាដាមបាទបងសុំទោសថោណាអ្នកយកឯកសារមិញកណ្ដីទី1យកទៅឲ្យវិញព្រោះអ្នកកដៅ original របស់គេអញ្ជើញអញ្ជើញបាទនឹងអង្គប្រជុំទាំងមូលខ្ញុំសូមអនុញ្ញាតអាដាមប្រធានដើម្បីយើងបច្ចៈកតុយកំត់ហេតុបន្ថែមដោយសារយន្តការអាដាមបានដោះស្រាយជា6ចំណែកហើយអញ្ចឹង2ចំណែកទៅខាងពុកនិងលោកយាយ4ចំណែកមកខាងកូនហើយយើងដាក់ផ្លាកដីនោះលក់មកសង្កាត់អាជ្ញាធរជួយសម្បំរួលអញ្ចឹងក្នុងករណីហ្នឹងគឺថាសូមឲ្យចៅទាំង4ទាំង3អ្នកហ្នឹងគាត់ស្នាក់នៅស្នាក់នៅកន្លែងហ្នឹងរហូតដល់ថ្ងៃដែលលក់ដីនឹងបានទៅបានយើងអនុញ្ញាតនឹងការបែងចែកហើយសូមឲ្យលោកឪពុកគឺថាគាត់រក្សាភាពស្ងៀមស្ងាត់បាទគុំទៅប៉ះពាល់ចៅចៅទៀតអីព្រោះហ្នឹងគាត់អត់មានមុខរបរអីទេតាមការដោះស្រាយលើកដំបូងគឺគាត់រងស៊ីប៉ះកង់ទេហើយបានក្រោយគាត់រៀបរាប់ថាគាត់ទៅធ្វើជាមញ្ញេជាងអីទៀតអញ្ចឹងខ្ញុំសូមបញ្ចូលកំណត់ហេតុប៉ុណ្្នឹងបន្ថែមមកសូមអរគុណអាដាមបងចង់សួរបងចង់សួរថារឿងនេះអ្នកណាដែលថាយន្តការនេះយើងបានសម្របសម្រួលរួចប៉ុន្តែតសាដីនេះលក់មិនទាន់ដាច់ហើយចិត្តតែមានបញ្ហាអ្នកណាប្រដៅចាញ់មានអ្នកណាក្នុងពេលហ្នឹងប្រដៅចាញ់ពីអ្នកណាអត់ទាន់មានទេអាដាមទៀងគាត់ថាយើងសរសេរបញ្ចូលបកការឲ្យហើយព្រោះឲ្យពួកគាត់ហ្នឹងកាលគាត់នេះជាមួយនឹងកូនហ្នឹងអញ្ចឹងយើងបកការនៅក្នុងកម្មវិធីហ្នឹងឲ្យរងចាំតដីនឹងលក់បានដីនឹងលក់បានគឺយើងចាញ់ចាញ់ជា6ចំណែកបាទចាប់ដើមចែកប៉ុន្តែបច្ចុប្បន្នគាត់ត្រូវនៅសិនព្រោះមុខរបរប៉ះកង់ OC អីគាត់នៅនឹងដែរអញ្ចឹងនិយាយលទ្ធផលនៃការសម្របសម្រួលយើងបានបញ្ចប់ហើយនៅរងចាំតែទទួលលទ្ធផលទេបាទនេះលទ្ធផលដែរអាដាមទៀងបានដោះស្រាយថ្ងៃនេះបាទតែអាមុនហ្នឹងគឺយើងដោះអញ្ចឹងគាត់អត់ព្រមទេខ្ញុំដាក់កម្មវិធីជូនហ្នឹងអាដាមបាទតែចែកជា4ចំណែកហ្នឹងប៉ុន្តែគាត់ព្រមទេថ្ងៃហ្នឹងអត់ព្រមទេបាទថ្ងៃនេះបានលោកយាយជើញមកផ្កល់ដោះចេញរឿងថ្មីដែរអាដាមបានដោះបញ្ចប់មិញបាទអញ្ចឹងយើងបញ្ចប់6ចំណែកហ្នឹងគឺត្រឹមត្រូវហើយអាដាមអញ្ចឹងឯណាលោកយាយឯណាលោកយាយចាអាយស្មានតែរឿងនេះស្ដាប់មកស្ដាប់ស្ដាប់ឡើងចង់វិញបានអញ្ចឹងបើថារឿងនេះមានតន់ដោះឯណាឯណាលោកតាឈ្មោះលោកតាសុកកាយបាទបាទអ៊ំមើលខ្ញុំស្ដាប់អើយមើលអ៊ំមានប្រសាសន៍មើលតើរឿងនឹងយ៉ាងម៉េចមកអ៊ំមានប្រសាសន៍មកបាទសូមគ្រប់អាយដល់មកខ្ញុំបាទឈ្មោះសុកកាយគឺជាអតីតគ្រូបង្រៀនដែលលះបង់ដីភូមិរបស់ខ្លួនពីភូមិប្រែឆ្នោតទៅនៅកែបបាទនៅកន្លែងហ្នឹងតំបន់ចាញ់កាលពីឆ្នាំ1988ហើយខ្ញុំបានសន្យាជាមួយម្ដាយថាខ្ញុំចូលនិវត្តខ្ញុំនឹងមករស់នៅលើដីភូមិរបស់ខ្ញុំដែលម្ដាយទុកឲ្យខ្ញុំហ្នឹងបាទអឺសូមគោរពចូលមកលោកអាដាមជាទីគោរពបាទថ្ងៃនេះខ្ញុំជួបអាដាមខ្ញុំចង់និយាយអំពីអឺមានពាក្យដែលថាសូមស្នើអាដាមឲ្យជួយធ្វើអន្តរាគមន៍ដោះស្រាយអំពីបញ្ហាដីហ្នឹងបាទហើយពីរបញ្ហាបញ្ហាទី1ករណីទី1គឺខ្ញុំសូមឲ្យអាដាមមេត្តាអណត្តសូដល់ខ្ញុំអត់ធ្វើអន្តរាគមយកដីរបស់ខ្ញុំដែលថេងហ៊ានយកដីរបស់ខ្ញុំនេះរយៈពេលពី2ឆ្នាំទៅ3ឆ្នាំកន្លងមកហើយឲ្យបានមកខ្ញុំវិញព្រោះដីនេះគឺដីដែលម្ដាយនិយាយដីនេះគឺមានទំហំ
បណ្ដោយ30ម៉ែត្រទៅដឹង20ម៉ែត្រស្មើនឹង600ម៉ែត្រការ៉េដីនេះកាលពីខ្ញុំទៅនៅកែបខ្ញុំបានផ្ញើជាមួយនឹងម្ដាយជាមួយនឹងអ្នកបងថៃហៀជាមួយនឹងអ្នកបងសុខុយឲ្យជួយមើលឲ្យកាលនឹងបងទៅឆ្នាំណាខ្ញុំទៅឆ្នាំ1988ដើមឆ្នាំសិក្សា1988ហើយតាំងពី88មកដល់មកទាសោះសំទៀងហ្នឹងអីខ្ញុំទៅមករហូតដឹកដងមកដឹកដងដឹកអីទាំងលម្អទាំងលម្អថៃហៀហ្នឹងបាទប៉ុន្តែខ្ញុំសួរបងសិននៅពេលដែលបងផ្ញើគេហ្នឹងមានលិលាអសរទេអត់មានឯអាដាមកាលហើយចោះតាំងពីពេលហ្នឹងរហូតមកដល់ពេលហ្នឹងបងប្រឹងតែអាញាធិបតីប្រមាណដងហើយខ្ញុំមិនដែលប្តឹងព្រោះអត់ដែលមានដំណោះគ្នាអីផងថេញហានទទួលស្គាល់ថាដីហ្នឹងគឺជាដីរបស់ខ្ញុំពេលខ្ញុំយករមាក់មកដឹកដូងហ្នឹងថេញហានហ្នឹងឲ្យប្តីគឺបេះដូងដាក់ខ្ញុំសួរថាឥឡូវនៅពេលហ្នឹងតើបញ្ហាប្តឹងចេញពីអីដើមចេញពីថេញហានឆ្នាំ2019ហ្នឹងស្រាប់តែថេញហានគេស្ងាត់ស្ងាត់យើងចាញ់ចូលខែរបស់បានថេញហានស្ងាត់ស្ងាត់គឺបោះរបងយកបានកើតរឿងពីពេលហ្នឹងមកស្ដាប់បានបានឥឡូវខ្ញុំសួរថាដីនេះប្រវត្តិដើមអាញាធរទទួលស្គាល់អ្នកណាហើយណាមេភូមិប្រេចថ្នោតភូមិប្រេចថ្នោតសង្កាត់ប្រេចថ្នោតមកទេមេភូមិនៅណាបាទមកមេភូមិនឹងមេភូមិប្រវត្តិសាស្ត្រមែនទេមេភូមិក្រោយមេភូមិឆ្នាំមានដឹងដែរមានដឹងប្រវត្តិនឹងដែរបាទខ្ញុំមេភូមិឆ្នាំ2000មកទល់បច្ចុប្បន្ន2000មកទល់បច្ចុប្បន្នបាទ23ឆ្នាំដែរខ្ញុំសួរបងប្រវត្តិដីនេះបងមានដឹងដែរប្រវត្តិដីនេះបើតាមខ្ញុំដឹងបាទដីនេះគឺជាដីមរតករបស់ម្ដាយគាត់ម្ដាយណាម្ដាយលោកយាយថេងហ៊ានហើយនិងលោកពូសុកកាយដែលជាបងប្អូនបង្កើតរបស់គាត់ខ្ញុំអត់និយាយពីដីមរតកទេខ្ញុំនិយាយពីបញ្ហាដីក្រោយថ្ងៃរំដោះអ្នកណាជាកម្មសិទ្ធិពិតប្រាកដកម្មសិទ្ធិស្ដែងអាដាមក្រោយ79គឺលោកតាកែវសឹមដែលជាគ្រួសាររបស់លោកយាយថេងហ៊ានហ្នឹងគឺគាត់នៅចាំបាច់បន្តរហូតមកដល់បច្ចុប្បន្នតែបើរឿងអាចកំបាំងរវាងបងប្អូនគាត់ហើយនឹងឪពុកម្ដាយរបស់គាត់គឺខ្ញុំអត់បានដឹងទេគាត់ហើយនឹងគាត់ទាំងពីរនាក់អង្គត្រូវមិនគ្នាគាត់ទាំងពីរនាក់ហ្នឹងគឺជាបងប្អូនបង្កើតអាដាមងាប់បដ ாய் អ្នកណាបងអ្នកណាប្អូនលោកយាយថេងហ៊ានបងលោកពូសុកកាយប្អូនហើយណាលោកយាយថេងហ៊ានអូននេះអាដាមហើយណាបងសុកកាយហ្នឹងបាទនៅខាងនោះបាទបានអញ្ចឹងមិនបាច់គ្មានណាច្បាស់ជាងក្នុងគ្រួសារហ្នឹងទេបាទលោកយាយខ្ញុំចង់សួរលោកយាយនៅក្នុងតកោលោកយាយហ្នឹងមានប្រមាណអ្នកខ្ញុំហ៎ខ្ញុំមាន10នាក់កូនអត់ទេមែនកូនទេបងប្អូនបង្កើតជាមួយនឹងសុកកាយនេះអ្នក6នាក់6សុកកាយកូនទីប្អូនទីប្រមាណទីក្រោយទេពៅហ៎ចាប៉ុន្តែឪពុកនឹងម្ដាយនឹងយើងចេញមកពីអតើតមួយទេទីពោះតមួយទេតមួយតមួយប្រវត្តិដីនេះយ៉ាងម៉េចលោកយាយបានជាសុកកាយថាលោកយាយយកដីគាត់ប្រវត្តិដីហ្នឹងខ្ញុំតាំងពី79មកតាខ្ញុំមកនៅរស់នៅនឹងរហូតហើយក៏បងប្អូនខ្ញុំហ្នឹងក៏គ្មានអ្នកណាមកមាក់ពាក់ព័ន្ធជាមួយខ្ញុំឯងគឺអត់សោះម្ដាយខ្ញុំហ្នឹងក៏អត់ដែរគឺនៅក្នុងក្រុមគ្រួសារនឹងខ្ញុំគាត់រហូតទៅដល់សប្ដាហ៍ថ្ងៃឥឡូវលោកយាយនៅទេលោកយាយនៅទេលោកយាយខ្ញុំឆ្លាប់ហើយម៉ែខ្ញុំឆ្លាប់ហើយលោកតាក៏ឆ្លាប់ដែរចានៅតែបោនៅតែលោកយាយទេដែលស្រីដែលកូនច្បងហ្នឹងណាចាបាទឥឡូវខ្ញុំសួរថារឿងដែលពាក់ព័ន្ធនឹងដីនេះតើសុកកាយសុំនេះតើវាយ៉ាងម៉េចសុកកាយសុំម៉េចសុកកាយដែលប្តឹងនេះប្តឹងថាលោកយាយយករបស់គាត់នេះតើយ៉ាងម៉េចខ្ញុំមិនបានយកទេគាត់និយាយខុសហើយគាត់ខ្ញុំអត់បានយករបស់គាត់ខ្ញុំនៅរហូតដល់សប្ដាហ៍ថ្ងៃហើយសប្ដាហ៍ថ្ងៃនេះកាលពីនិយាយគាត់ធ្វើថាបងនិយាយយ៉ាងបងតាពេលធ្វើបងខ្ញុំធ្វើរហូតតាំងពីកាត់ខ្ញុំនៅថ្ងៃណាមកគឺខ្ញុំធ្វើរហូតជាប់តាំងខ្ញុំតាមតោងបានចាប៉ុន្តែខ្ញុំសួរបងនឹងពី79មកខ្ញុំសួរបងមួយម៉ាត់តើដីនេះឈ្មោះអ្នកណារាល់ថ្ងៃឈ្មោះខ្ញុំកម្មសិទ្ធិរបស់លោកយាយអត់មានឈ្មោះអាយអាដាមអត់មានឈ្មោះមិនប្រកាន់អីទាំងអស់អត់មានឈ្មោះតែដូចបានឈ្មោះដែរឥឡូវខ្ញុំនិយាយពីរឿងប្រកាន់ដែរដីនេះអត់មានប្រកាន់ដែរតាំងពីដើមមកខ្ញុំថ្ងៃស្ដាប់ណាដីខ្ញុំរឿងដែលការចង់បានរបស់បងជារឿងរបស់បងចាប៉ុន្តែរឿងដែលគេគ្រប់គ្រងជារឿងរបស់គេបងអាចចាំសម្ដីខ្ញុំស្ដាប់ខ្ញុំសិនលោកយាយ
មិនមែនជានាំគ្នាដល់អាយុចិត្តថ្ងៃវិលទៅវិញនឹងត្រាន់ទៅឃើញមកចង់បានអញ្ចឹងទេបើរបស់នឹងពីលោកឪពុកអ្នកម្ដាយចែកគេឲ្យអានឹងខ្ញុំត្រូវអាកាត់របៀបម៉េចតែបើរបស់តែគេនៅយូរលងណាស់មកហើយស្រាប់តែយើងនឹកនាមកចង់បានរបស់គេមិនបានទេអញ្ចឹងមកខ្ញុំចង់សួរអញ្ញាធរដែនដីណាចៅលោកមេឃុំមេភូមិតើឈ្មោះកម្មសិទ្ធិឈ្មោះដីណាបាទសូមជម្រាបជូនអាយដមផងដែរថាដីនេះដីនៅតំបន់យើងខាងសង្កាត់ព្រែកថ្នោតហ្នឹងមិនទាន់មានប្លង់ប្រព័ន្ធទេអាយដមបាននៅទាំងអស់អញ្ចឹងតែគ្រាន់តែបច្ចុប្បន្នហ្នឹងគឺលោកតាកែវសុំហើយនិងលោកយាយថេងហ៊ានដែលគាត់នៅរស់នៅបច្ចុប្បន្នគាត់នៅតាំងពីឆ្នាំណាមកគាត់នៅតាំងពីឆ្នាំរួមក្រោយម្ដោះមកគាត់នៅនឹងបង្ហូនហើយចុះបងសុកកាយនេះគាត់សំអាងលើអីបងគាត់ចង់បានដីហ្នឹងពួកខ្ញុំរឿងហ្នឹងខ្ញុំអត់បានដឹងដែរអាដាមព្រោះបងកាយបងឯងសំអាងលើអីបានបងចង់បានដីហ្នឹងខ្ញុំសំអាងលើពី79មកម្ដាយខ្ញុំនៅរស់បាន8 9ឆ្នាំដែរពេលនោះគាត់ឲ្យបងស្រីរបស់ខ្ញុំហ្នឹងនៅលើដីភូមិកព្រោះភូមិហ្នឹងមាន2ចំណែកមិនឲ្យគាត់នៅហ្នឹងគឺនៅលើដីភូមិទាំងមូលទេភូមិនេះមាន2ចំណែកម្ដាយខ្ញុំគាត់ធ្វើទុកចៃឲ្យ2ចំណែកហ្នឹងតាមគិតរបស់ខ្ញុំទាំងអស់ទេប៉ុន្តែថេងហ៊ាននឹងឈឺខ្ញុំហ្នឹងក៏ឯកភាពជាមួយម្ដាយហៅគាត់មកនៅលើដីមួយចំណែកគឺដីភូមិកខាងកើតចំណែកដីភូមិខខាងលិចទុកឲ្យខ្ញុំព្រោះផ្ទះនៅឥឡូវខ្ញុំសួរសិនបងឯងពីរនាក់ហ្នឹងអ្នកណាក្រជាងអ្នកណារងថ្ងៃបងឯងក្រជាងឬក៏បងស្រីកណេះក្រជាងបងឯងកូនប៉ុន្មានបង្កាយខ្ញុំមានអីមានឯដល់ឥឡូវកូនប៉ុន្មាននេះខ្ញុំកូន8នាក់នោះការអស់ប៉ុន្មានការអស់ហើយហើយបានថាចង់វិលត្រឡប់ទៅនៅស្រុកវិញប្រពន្ធមានប៉ុន្មានប្រពន្ធខ្ញុំច្រើនហ្នឹងឯដល់បានដាក់លេខអស់ហើយប្រពន្ធច្រើនហ្នឹងបានចិត្តនឹងវាច្រើនចង់បានដែរនោះតែចង់បានមិនបានអីខ្ញុំមិនដឹងខ្ញុំយកតាមតការពិតដីគេមកតែអាយោហ្នឹងវាមិនជាតឲ្យទេណាបាទយោហ្នឹងមិនជាតាមចិត្តចង់យោហ្នឹងគេមើលលិខិតស្នាមចុះឥឡូវមានបងខ្ញុំ3នាក់មកធ្វើថាស្អីសាកសៃសាកសៃប៉ុន្តែចាំមើលខ្ញុំគិតមើលសិនវាមិនគួយទៅកើតពូលកើតរីមកតែបើដីនឹងមានតែមួយចំណែកក៏ខ្ញុំអត់យកដែរបើដីនឹងមានពីរចំណែកយូរហើយខ្ញុំអត់យកអ្នកណាឲ្យខ្ញុំឲ្យឥឡូវលោកយាយនៅទេស្លាប់ហើយបើស្លាប់ហើយខ្ញុំទៅសួរអ្នកណាបាទឥឡូវមានបងខ្ញុំបងឯងឆ្លើយតាមមនុស្សស្លាប់មិនកើតមានបងខ្ញុំ2នាក់ធ្វើសាកសៃបងនឹងបងបកកើតអីបងបកកើតហើយឡងហើយចុះឥឡូវខាងបងយានខាងនេះមានប្រហែលអ្នកអត់មានទេឯឡងបងមែននេះមានតែគាត់ឯងទេឥឡូវខ្ញុំសួរថាបងស្រីធំអ្នកណានេះបងឯឡងបងស្រីធំមែនយឹមទៅរន់ឡើងទៀតបាទបងស្រីធំអាឥឡូវខ្ញុំគាត់ប្រាប់ឯនេះចូលដល់ឋានៈក្រមគ្រួសារទៀតហើយធម្មតាបើលោកម្ដាយស្លាប់ទៅបងស្រីធំជំនួសដោយម្ដាយលោកឪពុកស្លាប់ទៅបងប្រុសធំជំនួសដោយឪពុកនៅក្នុងតកូលយើងអញ្ចឹងខ្ញុំត្រូវចង់ស្ដាប់ពាក្យពិតពីបងស្រីធំដែលតំណាងឲ្យម្ដាយមើលលោកយាយមានភាសាលោកយាយប៉ណ្ណេះប្រមាណលោកយាយប៉ណ្ណេះប្រមាណខ្លាញ់វិញប៉ណ្ណេះប្រមាណគេហៅលេខប្រមាណនេះអានេះលេខប្រមាណ3ឯងកូនអង្គងងហើយលោកយាយប្រមាណប៉ណ្ណេះប្រមាណមើលឃើញខ្ញុំខ្លាចគាត់វិញណាខ្លាចកាយឯងចាំនាំគាត់មកណាខ្ញុំអត់វិញហើយអាយដមលោកយាយវិញទេលោកយាយនៅវិញទេនៅមើលទូរស័ព្ទហើយលោកយាយអត់វិញទេហ៎លោកយាយឆ្នាំនេះប្រជញ្ញប្រមាណហើយ83សាវតានៅក្នុងគ្រួសារលោកយាយដឹងអស់ទេប្រវត្តិនៅក្នុងគ្រួសារដែលបណ្ដាប់ពីលោកឪពុកលោកម្ដាយតើលោកយាយមានបានចាំទេចាំយ៉ាងម៉េចចាំថាលោកម្ដាយលោកយាយឈ្មោះអីលោកម្ដាយលោកយាយឈ្មោះអីលោកម្ដាយលោកយាយឈ្មោះអីមួនក្រុងប៉ាមួនក្រុងចុះលោកឪពុកដឹងស្អីទេនោះថាមែនលោកឪពុកលោកម្ដាយលោកយាយមិនចាំឈ្មោះផងស្រាប់តែលោកស្រាប់តែលោកយាយចាំបណ្ដាំមរតកពីលោកឪពុកលោកម្ដាយតើឲ្យកូនជឿយ៉ាងម៉េចស្រុនយ៉ាងស្រុនរនឹកមកសុទុះទៀតលោកយាយប្អូនបងប្អូនប្រមាណអ្នកអូប្អូន6នាក់6នាក់នាក់ដូចអស់ពីហើយទី1ឈ្មោះអីទី1ឈ្មោះថេតទី2ទី2ឈ្មោះឈឹមទី3ទី3ខ្ញុំហ่าយឹមរុនចុះសុកកាយថាលោកយាយបងស្រីធំហេតុអីក៏លោកយាយនៅលេខរឿងទី3ខ្ញុំមានថាលេខទី3ណាដល់អស់ហើយវាទេដល់ពីហើយខ្ញុំចាំដល់អស់នេះនេះបើចាំអ្នកបើចាំដល់អស់នេះអ្នកខ្ញុំឯងបងគេតែពីអ្នកអឹងសាប់អស់ហើយគេអ្នកនៅអ្នកខ្ញុំឯងអ្នកនៅជាមួយលោកយាយចាំថាបណ្ដាំមរតកកន្លងមកលោកម្ដាយគាត់ថាយ៉ាងម៉េចខ្លះ
ដីឲ្យចិត្តឲ្យនេះមួយនេះដីរបស់គាត់បាទហើយយ៉ាងម៉េចទៀតខ្ញុំកាប៉ិតហ្នឹងអត់មាននិយាយខុសអត់ការប៉ិតមកអីដល់ហើយម៉េចទៀតហើយដល់ពេលនេះនេះគេមកដល់វិណានេះគេមិនទាន់បាននេះហើយដល់ចិត្តតាំងពីឆ្នាំនោះដល់ចិត្ត9ម៉ាននេះចូលចូលនៅនោះបាទតែចាច់នេះឲ្យអស់ហើយអូខ្ញុំនិយាយការប៉ិតអីដល់ខ្ញុំអត់មានខុសទេដីហ្នឹងគឺបានចែកគ្នាប៉ុន្តែដីមុនដំបូងដីទាំងអស់ដីអ្នកណាដីអ្នកណាទាំងអស់ដីនេះដីសកាយទាំងអស់ក្រោយមកទៀតក៏បានបានបានបាយចែកគ្នាដល់ក្រោយមកវាមិននៅកើតទេនៅភូមិនោះហើយដល់ពេលនេះវានៅនឹងម្ដាយក៏ថាគិតឃើញតែកូនណាអស់ចែកជា2ដោចែកជា2ទៅលោកយាយខាងនេះក៏យកទាំងអស់ទៅអឺដល់យកទាំងអស់ណាអញ្ចឹងចុះបងបងឯងមានដឹងទេថាកាលនឹងលោកម្ដាយថាដីនឹងពុះជា2បងមានដឹងទេបងហ៊ានខ្ញុំមិនដឹងខ្ញុំអត់ដឹងទេចែកជា2ចែកអីខ្ញុំអត់បានដឹងខ្ញុំដឹងតែខ្ញុំមករកដល់79ហ្នឹងហ្មងចាមានអីគេយកមកកាប់ទេនិយាយតែរឿងបច្ចៈឈប់អាចខ្ញុំនិយាយតែទេខ្ញុំមកដាក់ប៉ិនដើមខ្ញុំមិនចង់វិញឯដល់ខ្ញុំនិយាយតែណាមកស្ដាប់សិនឥឡូវដីនឹងរងថ្ងៃមានចាញ់ផ្លង់ឯនៅសទីសទីផ្លង់អត់មានទេផ្លង់អត់មានទេចាបោកគូហ៎ដីកន្លែងទីតាំងនឹងមានចាញ់ធ្វើផ្លង់ឯនៅអត់នៅធ្វើផ្លង់ឯងចាតាំងផ្លង់ទាំងអស់ខ្ញុំចង់ឆ្លោះទៅឥឡូវខ្ញុំសួរសិនឥឡូវចេះបងហ៊ានបងឯងក៏មិនតន់មាត់ព្រោះបងឯងតែឯងទេនៅខាងនេះមានម៉ាណែ4ណែដឹងហើយដឹងហើយស្ដាប់គាត់អឺខ្ញុំចង់សួរថាឥឡូវអ្នកនៅរស់ប្រហែលណែនៅ3 4ណែអស់ហើយឡងមើលកុំនិយាយរឿង3 4នៅប្រហែល3គឺ3 4គឺ4ឡើងធោះនៅប្រហែលណែឥឡូវក្នុងផ្ទៃតងូលនឹងនៅប្រហែលណែសុកកាយឯងជាមួយលោកយាយ3ទៀត4ណែហ៎ហើយបងហ៊ានខាងនេះម្នាក់ឯងទេបាទឥឡូវខ្ញុំអត់និយាយរឿងអីខ្ញុំនិយាយរឿងបណ្ដាំមរតកលោកយាយតើបងប្អូនទាំងអស់នេះបានដឹងឮបណ្ដាំមរតកលាមិនមើលឥឡូវក្នុងចំណោមខាងនេះលោកយាយខាងនេះគឺបងស្រីធំមិនអញ្ចឹងហ៎បាទឥឡូវខ្ញុំសុំឲ្យលោកយាយបញ្ជាក់ថាដីនឹងយ៉ាងម៉េចកន្លងមកដែលលោកម្ដាយបាននៅហើយបានបាញ់ចៃនេះកុំនិយាយរឿងអ្នកនៅមុននៅក្រោយពី79មកគឺក្រោមអាណាព្យាបាលក្រោមអាណាព្យាបាលគ្រប់គ្រងរបស់លោកឪពុកលោកម្ដាយហើយលោកឪពុកលោកម្ដាយបានដីនឹងពីរដ្ឋឬក៏ពីទីញដោមកដើម្បីបាញ់ចៃឲ្យកូនបាទខ្ញុំចង់ដឹងថាពេលនឹងលោកឪពុកលោកម្ដាយមុនចៃឋានទៅនឹងចៃរបៀបម៉េចលោកយាយជាកូនស្រីច្បងជំនួសដោយម្ដាយមានប្រសាសន៍មកមើលតើបណ្ដាំគាត់ថាមិនខ្លះបណ្ដាំហ្នឹងឯដំទៅចៃឲ្យវាទាំងអស់ហ្នឹងហ្មងបណ្ដាំពីម្ដាយនៅឲ្យវាពាក់កដាលឲ្យប្អូនពាក់កដាលឲ្យទៅសុកកាយពាក់កដាលឲ្យទៅភេងហ៊ានពាក់កដាលឲ្យខ្ញុំធ្វើទេហ่ะឲ្យភេងហ៊ានមកនៅពាក់កដាលទៅឲ្យសុកកាយពាក់កដាលទៅបាទអញ្ចឹងបងប្អូនទាំង4នាក់ដែលនៅរស់ហ្នឹងគឺលោកម្ដាយបានមានប្រសាសន៍អញ្ចឹងមែនទេបងហ៊ានបើលោកម្ដាយគាត់មានប្រសាសន៍អញ្ចឹងបងឯងយល់ថាម៉េចលោកយាយអង្គុយចុះខ្ញុំថាអត់មានទេអត់មានអញ្ចឹងឯងពី79មកឥឡូវបានស្ដាប់ខ្ញុំសិនណាប់សុំច្បាយក្រុងឯណាញ៉ាឯណាណាភូមិបាក្រុងពី79ម៉ែខ្ញុំស្ដាប់សិនស្ដាប់បងណាបងបញ្ជាឯងនៅក្នុងនាមបងជាមេគ្រូសាស្ត្រក្នុងនាមប្រធានគណៈកម្មការសូយ៉ាដីដីនឹងតំណោះបើមិននាំគ្នាយកបណ្ដាំពីលោកឪពុកលោកម្ដាយយកមកអនុវត្តលើដីដែលលោកឪពុកលោកម្ដាយបានសល់ទុកឲ្យគេកុំធ្វើប្លង់ឲ្យអ្នកណានៅតាណានៅទីនោះកុំធ្វើប្លង់ឲ្យលួដោក៏មិនបានធ្វើប្លង់ក៏មិនបានតែបើសិនជាក្នុងករណីមូលចិត្តមូលកំណត់គ្នាឲ្យយកបណ្ដាំលោកម្ដាយយកមកប្រើប្រាស់លើសលួណាតែទួចអ្នកនេះប៉ុណ្ណេះអ្នកនោះប៉ុណ្ណោះយោងតាមស្ថានភាពជាក់ស្ដែងនិយាយគ្នាឯកភាពគ្នាមានកំណត់ហេតុច្បាស់លាស់ឬក៏បងដោះនៅពេលហ្នឹងគាត់ទទួលយកបានអានឹងបានអនុញ្ញាតឲ្យធ្វើប្លង់បើមិនអញ្ចឹងមិនឲ្យធ្វើទេបានប្លង់ទៅឆ្លោះគ្នាហើយដល់ពេលប្លង់រឹងវាផុតពីអំណាចរបស់គណៈកម្មការសុយ៉ាដីប៉ដឹងគ្នាមិនដឹងអស់អីទៀតទេអញ្ចឹងកុំធ្វើឲ្យហ្មងព្រោះនេះជាគ្រូសាបងកុំអត់ក្រកាន់ក្រទៀតនិយាយអញ្ចឹងមិនឲ្យទៅលោកយាយលោកតាឯកភាពឯងបើឯកភាពផ្ទះដៃមួយមកអញ្ចឹងហ្មងតែបើពេលហ្នឹងឯកភាពគ្នាកុំលោបលន់ដីប្អូនគឺឲ្យប្អូនដីបងគឺបងយកបើបងកូនច្រើនសុំប្អូនយកច្រើនទៅបើប្អូនកូនច្រើនសុំបងយកច្រើនអានឹងលឺលួគ្នាតែជួយក្នុងគ្រួសារយើងខ្ញុំនៅបញ្ចប់ហើយខ្ញុំនឹងវិជាគេធ្វើបានហើយលោកយាយលោកតាខ្ញុំនិយាយចឹងត្រូវខុសបើត្រូវផ្ទះដៃមួយមើលបាទហើយបើលោបលន់គឺមិនអោយហ្មងអត់អោយដាច់ខាត់បាទខ្ញុំទុកដីនឹងរហូតដល់ឪពុកម្ដាយលោកយាយលោកតានឹងមកបញ្ចុះសពខ្ញុំអត់ខ្ញុំធ្វើអោយ
និយាយអញ្ចឹងមកធ្លាប់តែយកសពអារឿងអញ្ចឹងមុននឹងដោះមកដូចកាលនៅពោធិសាត់មុននឹងខ្ញុំដោះខ្ញុំទៅយកសពតាអារឿងដីមកខ្មោចដីភ្នោខ្មោចកគូកឥឡូវខ្ញុំសុំជំរាបលោកអាចបាទជ្រាបចាតែខ្លួនឯងអឺដីហ្នឹងខ្ញុំជំរាបប្រាប់លោកអាចតាមបានជ្រាបដីហ្នឹងខ្ញុំមិនរស់នៅវាកាត់9ចិត្ត9ហ្នឹងហើយក៏អត់មានបងប្អូនណាក៏បានតែពាក់ព័ន្ធជាមួយខ្ញុំទេខ្ញុំចង់ជំរាបសួរលោកយាយចិត្ត9អាយុប៉ុន្មានខ្ញុំហ្នឹងបាទហ្នឹងអាយុប៉ុន្មានឥឡូវខ្ញុំ8អើឥឡូវខ្ញុំ7 6ហើយមើល9ហ្នឹងម៉ាលោកយាយកាលហ្នឹងលោកយាយមានគ្រួសារហើយនៅគ្រួសារបានខ្ញុំកូនដាក់ព្រោះហើយមកហ្នឹងលោកយាយមានកូនហើយមកនៅលើដីហ្នឹងចាមានកូន2 3ហើយបានមិនដល់ឱកាសក្នុងហ្នឹងដល់10ហើយដល់ពេលហ្នឹងអាញាធរទទួលស្គាល់ទេទទួលស្គាល់ដែរអាញាធរចាស់ខ្ញុំអាណាធរអាណាធរពីលោកយាយពេលដែរលោកយាយមកនៅហ្នឹងកាលហ្នឹងឯងដីហ្នឹងក្រោមអាណាព្យាបាលរបស់ពុកម្ដាយមែនទេអត់មានទេអត់មានទេចុះលោកយាយលោកតាគាត់នៅណាកាលហ្នឹងដីព្រៃខ្ពស់ណាដីហ្នឹងខ្ញុំស្ដាប់ខ្ញុំសិនតើលោកយាយលោកតាឪពុកម្ដាយរបស់លោកយាយកាលហ្នឹងនៅណាគាត់នៅភូមិគាត់ផ្សេងនៅមួយបងខ្ញុំនៅមួយបងលោកយាយនៅមួយបងបងរត់ហ្នឹងចាប៉ុន្តែដីហ្នឹងអ្នកណាឲ្យលោកយាយមកនៅខ្ញុំអត់មានអ្នកណាហៅមកនៅទេគឺខ្ញុំគឺខ្ញុំមកពីរំដោះខ្ញុំខ្ញុំសូមកាត់ប្រសាទីឲ្យអាដាមខ្ញុំនិយាយតាមការពិតហ្មងម្ដាយខ្ញុំនៅនឹង79ខ្ញុំនិយាយពីត្រឹម79នេះម្ដាយខ្ញុំនៅ79អាហ្នឹងគ្មានតំណផ្ទះបងណាទេព្រោះអីហ្នឹងគាត់នៅការពារទុកឲ្យខ្ញុំមកចំហៀងបាទថេងហាននិយាយនេះគឺនិយាយមិនពិតទេអាដាមខ្ញុំសូមទេវតាមកមើលលោកធាតុគឺចាំសម្ដីខ្ញុំទៅបាទមិនមែនគាត់មកនៅស្ងាត់តែឯងទេគឺបងស្រីខ្ញុំឈ្មោះសុកហ៊ុយមកនៅកន្លែងហ្នឹងមកចំហៀងលើដីខ្ញុំហ្នឹងម្ដាយខ្ញុំឲ្យនៅឥឡូវខ្ញុំចង់និយាយអត់ណាស់ខ្ញុំមកបាននៅខ្ញុំទៅឈ្លោះជាមួយអ្នកនេះហ្មងនេះឈ្លោះជាមួយអ្នកដោះក្តីហ្មងនេះមកនិយាយឲ្យវាទុនតិចទៅមើលយូយូទៅខ្ញុំសម្របទំនួលខ្ញុំចាំស្ដាប់បងឯងមកទាំងដុំទាំងដុំយ៉ាងមិនកើតខ្ញុំរត់មកហើយខ្ញុំធ្លាប់និយាយលឺចឹងសុំពេកទៅខ្ញុំធ្លាប់អាភាសានឹងមិនខ្លាចធ្នូទេខ្ញុំនិយាយខ្ញុំសុំជម្រាបលោកឯកឧត្តមឲ្យសុំថាគាត់ហ្នឹងមកនៅក្រៅអាណាព្យាបាលម្ដាយខ្ញុំទេដីហ្នឹងម្ដាយខ្ញុំក៏ស្គេមើលឥឡូវមើលអាញាធរខ្ញុំអ្នកនៅទីហ្នឹងឥឡូវសុំសិនលោកយាយអាញាធរណាដែលជាភូមិឃុំប្រវត្តិសាស្ត្រមេឃុំមេភូមិប្រវត្តិសាស្ត្រតើដីហ្នឹងអ្នកណាមកនៅមុនគឺងាគាត់មកគឺងាហ่าមេភូមិមេភូមិគឺងាកណ្ដឹងទី79បាទចំនួន79មកគឺបងពីងៀបវត្តជាមេភូមិបាទឥឡូវងៀបមកដែរបាទមើលហៅងៀបមកមើលឯណាណាងៀបណាបងឯងអត់មានទៅណាទេតើទៅវិលទៅវិញលេងមកមកគេលេងហៅមកឥឡូវបងឯងមើលឥឡូវអ្នកណានៅលើដីនឹងមុនបងបងងៀបបាទជាដំបូងខ្ញុំសូមគោរពឯដំតាមការពិតតាមខ្ញុំដឹងគឺខ្ញុំផ្ទះខ្ញុំហើយឯនឹងផ្ទះឯហ៊ាននោះនៅជិតគ្នាមើលគ្នាឃើញស្រែហៅគ្នាឮឥឡូវខ្ញុំសួរបងមួយម៉ាត់ទេតើដីនឹងអ្នកណាមកនៅមុនគាត់ពីនេះដីពុនហ្នឹងហើយម្ដាយឪពុកខាងនេះមកនៅទេខ្ញុំមកដឹងទេឬគ្រូសាមកគេប៉ុន្តែនិយាយពីរឿងម្ដាយគាត់តែចុះឡើងហ្នឹងម៉ែកូនប៉ុន្តែមិនបាននៅលើដីនឹងទេអត់ទេគាត់នៅជាមួយបងនៅលើដីផ្សេងនោះទេហ្នឹងហើយហើយចុះសុកកាយអីគាត់និយាយច្បាស់មែនអាយដំស្បាត់ក៏បានដែរម្ដាយខ្ញុំនៅលើដីនឹងតោះប៉ុន្តែអត់ទេកាយឯងខ្ញុំមកទៅកាយឯងនិយាយអត់ត្រង់មកខ្ញុំទេ79មកម្ដាយខ្ញុំក៏មករស់នៅហ្នឹងខ្ញុំក៏នៅហ្នឹងបានកូន2ទៀត79ខ្ញុំនៅដីបូនខ្ញុំមកចំហៀបាក់គាត់ក៏នៅមកចំហៀខាងកើតខ្ញុំនៅខាងលិចបានកូន2ទៀតចាដីនឹងទំហំប៉ុណ្ណាលោកយាយម្ដាយខ្ញុំដីនឹងទំហំប៉ុណ្ណា600ការ៉េដីនឹងមិញដូច30 គុណនឹង20ទេនេះបាទមិញចាហើយខ្ញុំឥឡូវហ្នឹងបានកូន2ម្ដាយហើយឥឡូវហ្នឹងមានការទៀមទានឹងឲ្យតែសុកកាយមួយទេហ៎ហើយចុះបងថានេះបងហ៊ានមួយថ្ងៃកូនប្រហែលនេះបងហ៊ានអើបងហ៊ានខ្ញុំមិនតាមទៀតទេស្ដាប់សិនខ្ញុំកូន10នាក់ហើយរងថ្ងៃនៅលើដីនេះខ្ញុំរស់នៅតាំងពី79អត់ទេខ្ញុំសួរថាដីនឹងនៅលើដីនឹងប្រហែលគ្រួសារខ្ញុំនៅមកគ្រួសារខ្ញុំឥឡូវចេះបានទេនៅមកគ្រួសារឥឡូវខ្ញុំគិតថាដីនេះប្រកាសជាមានការពាក់ព័ន្ធហើយបានជាមានការប្រឹងប្រល់គ្នាអញ្ចឹងតើបងយល់ថាម៉េចតើគូចៃរំលែកឲ្យបងទេខ្ញុំមិនទាន់បានជម្រាបឲ្យលោកឯងតាមបានជ្រាបផងទាំងអស់ផងហើយគេទៅតែតារាងនិយាយខ្ញុំនិយាយជម្រាបប្រាប់លោកឯងអត់អស់មកបានជ្រាបអត់បានផងហ្នឹងយើងនិយាយខុសហើយនិយាយថាខ្ញុំរស់នៅពី79អត់មានបងប្អូនណាមកពាក់ព័ន្ធខ្ញុំទេមកដាច់ខ្ញុំនៅជាមួយបងខ្ញុំចាដល់រួចហើយក៏ម
មេភូមិមេភូមិមេភូមិចាស់ហ្នឹងក៏ទទួលស្គាល់ខ្ញុំអូខេទទួលខ្ញុំដល់តែខ្ញុំហ្នឹងវានៅពី79ពិតប្រាកដបាទអត់មានដៃតណាទេរួចហើយក៏រួចហើយក៏ធ្វើបានធ្វើគាត់ហ្នឹងក៏មានតែខ្សែរត់ចែកអើក៏មានតែខ្សែគាត់ភូមិខ្ញុំក៏ភូមិខ្ញុំហើយគាត់ក៏ធ្វើផ្លង់ធ្វើផ្លង់ហើយគាត់ក៏ឲ្យខ្ញុំហ្នឹងដាច់មេដៃបាក់មេដៃឲ្យស្គាល់ទទួលស្គាល់ថាភូមិខ្ញុំហ្នឹងគាត់ប្រំដីរបស់គាត់ប្រំចែរបស់គាត់ហើយមិនមែនតែខ្មៅតែគាត់ទេភូមិភូមិ2ភូមិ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 ចាស់ផងភូមិថ្មីផងហើយមេឃុំក៏បានដឹងបានដឹងថាដៃខ្ញុំហើយនឹងគាត់ហ្នឹងក៏បានដឹងថាដៃខ្ញុំណែឲ្យខ្ញុំផ្ដិតមេដៃឲ្យទទួលស្គាល់ថាដៃខ្ញុំដៃភូមិហ្នឹងក៏ប្រំបន្ទល់លើទីតាំងហ្នឹងចាឲ្យខ្ញុំគាត់ឲ្យខ្ញុំផ្ដិតមេដៃឲ្យស្គាល់ដឹងថាភូមិខ្ញុំហ្នឹងក៏ដៃរបស់គាត់ដៃអ្នកណាដៃរបស់សុកកាយហ្នឹងឥឡូវសុកកាយមានទេដៃនៅហ្នឹងអេដំខ្ញុំតែឃើញហេននិយាយនេះគឺអត់ប៉ិតចឹងបណ្ដាឥឡូវសុកកាយមានទេដៃនៅកន្លែងហ្នឹងដីម៉ែចែកខ្ញុំមកជំនាញហ្នឹងអត់មានឥឡូវបានហើយនៅដីនោះអត់បានបានអត់ចុះហេតុអីក៏លោកយាយថាដីនឹងជាប់ប្រពន្ធលមួយសកាយបាទដីខ្ញុំជាប់ប្រពន្ធលមួយគាត់ដីអានោះក៏និយាយដីស្រែហើយដល់បន្តនេះនិយាយដីភូមិហ៎បាទនិយាយដីភូមិក៏និយាយដីស្រែមិនកើដីភូមិខ្ញុំនិយាយបានឥឡូវចេះលោកយាយខ្ញុំនិយាយប្រយ៉ាងដីភូមិហ្នឹងហើយដីរបស់ខ្ញុំដីស្រែនោះម៉ែនោះដីរបស់ខ្ញុំដីហ្នឹងតើយើងនិយាយអោលោកយាយអញ្ចឹងដីស្រែសកាយជាប់ជាមួយភូមិលោកយាយចាជាប់ភូមិភូមិជាមួយភូមិនឹងរ៉ណៃនឹងដីសកាយដីស្រែចាបាទប៉ុន្តែឥឡូវសកាយគាត់ចង់បានដីភូមិនឹងទៀតចាសកាយមែនទេដីស្រែជាប់ដីនឹងមែនទេអឺជាប់មែនបើជាប់ដីរបស់គាត់នៅខាងកើតជាប់នឹងដីធេងហានមែនគឺជាប់ដីភូមិខ្ញុំណាជាប់ដីភូមិខ្ញុំណាមិនចំណិតតែជាប់ដីភូមិគាត់ស្រែគាត់មិនចំណិតខាងកើតនៅផ្នែកខាងកើតហើយដីភូមិខ្ញុំនៅខាងកើតបាទបាទដីនេះខ្ញុំគិតថាដូចជាមិននេះទេមកពីបងឯងទាំងអស់គ្នាលុបលុនពីលោកលុនពេកបងប្អូនមិនចេះចែកគ្នាទេស្រែបឹងនេះគឺខ្ញុំសុំឲ្យកែវសិមមិនចែកឲ្យខ្ញុំទេព្រោះខ្ញុំធ្វើគ្រូបង្រៀននឹកគិតថាឲ្យបានជាប់ដីស្រែដីភូមិរបស់ខ្ញុំពេលខ្ញុំធ្វើទៅវាស្រួលយកស្រូវយកអីប្រមូលផលដាក់ផ្ទះបានកែវសិមចែកដីស្រែនឹងឲ្យខ្ញុំខ្ញុំនិយាយការពិចារណាឥឡូវយើងបានដីស្រែនឹងឯតើហើយដីស្រែលក់ឲ្យគាត់ឯតើបានគាត់ថាខ្ញុំនឹងជាប់ដីភូមិរបស់ខ្ញុំដីស្រែរបស់គាត់ខាងកើតឥឡូវអញ្ចេះជាប់របស់ខ្ញុំចំណិតឥឡូវសុកកាយបងដែលតាមរយៈប្អូនមកបងឯងចុះនិយាយប្អូនបងឯងចូលនិវត្តន៍ហើយបាទបងឯងមានឯកសារអីទទួលស្គាល់ពីអាជ្ញាធរទេថាដីនឹងដីបងខ្ញុំមានតែបងស្រីរបស់ខ្ញុំធ្វើស័ក្តិសិទ្ធិអាឥឡូវខ្ញុំក៏ប្រាប់បងទេលោកយាយលោកតាជួយស្ដាប់ខ្ញុំណានៅក្នុងតកូលយើងនេះបងប្អូនហើយចេញពីក្រមមួយកាន់ជើងសុកកាយមួយទៀតកាន់ជើងភេងយានឥឡូវខ្ញុំមិនដឹងថាត្រូវដោះធ្វើម៉េចមើលឥឡូវពុកមេភូមិបងមេភូមិប្រវត្តិសាស្ត្រឡើងតិចមើលបងមេភូមិបាទយកមេក្រូឲ្យបងមើលមកក្នុងនាមបងជាអាជ្ញាធរឪពុកម្ដាយចាស់ប្រវត្តិសាស្ត្រនៅកន្លែងនោះបងគិតថាយ៉ាងម៉េចមើលបងនិយាយតិចមើលចាខ្ញុំជម្រាបការពិតទៅចោះខ្ញុំចំណាស់នេះខ្ញុំមិនអាចនិយាយបំភ្លឺការពិតបានទេដីទាំងអស់នៅក្នុងមូលដ្ឋានរបស់ខ្ញុំគឺខាងសោយត់ដីស្រុកហ្នឹងគេបានធ្វើប្លង់ប្រព័ន្ធជាប្រកាន់ដៃម្ដងរួចហើយរួចពីហ្នឹងក៏ទូចនោមគាត់ជាអនុប្រធានកម្មស្រុកគាត់ថាឥឡូវជម្រាបអាយប្រមូលឲ្យខ្ញុំមករួចពីដាក់ចំមាត់តិចបងខ្ញុំអត់ឮទេដល់ធ្វើប្លង់ដល់ធ្វើប្លង់ហើយរួចពីហ្នឹងដល់ប្រមូលលោកយកទៅដាក់សាលាស្រុកម៉ែក្រហមវាយសាលាស្រុកបាលមាសហ្នឹងតែចុះដល់ខេះឯកសារឯអស់នោះរួចពីហ្នឹងក៏អត់បានឯកសារអត់បានប្លង់រហូតដល់សប្ដងថ្ងៃហ្នឹងហើយអ្នកណានៅលើដីណាក៏នៅលើដីហ្នឹងទៅបាទតាំងពីហ្នឹងមកហើយផ្ទះខ្ញុំក៏នៅទល់មុខផ្ទះគាត់ផ្ទះគាត់ហ្នឹងក៏ទល់មុខផ្ទះទេខ្ញុំសួរបងមួយម៉ាត់ទេខ្ញុំចង់ឲ្យបងលើកយោបល់ថាតើដីនេះយើងគូឲ្យអ្នកណាគ្រប់គ្រងអឺហ្នឹងគូឲ្យតែម្ចាស់គេនៅរាល់ថ្ងៃហ្នឹងតែបើសិនជាអាយដាមអឺបំភ្លៃទៅតាមគុំសកាត់ហ្នឹងគឺវាបបាវានឹងហៅថាចប់ទៅជាគណៈកម្មការបំភ្លៃចប់បាត់ហើយបងឯងនិយាយអញ្ចឹងងាប់ខ្ញុំហ្នឹងការសម្រេចបើការសម្រេចរបស់លោកប្អូនយ៉ាងម៉េចខ្ញុំមិនដឹងទេប
បើឲ្យសុកកាយដែរមិនស្គាល់ដីនឹងហើយមិនបានមកនៅលើដីនឹងឲ្យនោះវាលំបាកបងនិយាយអញ្ចេះបើបងភ័យញៀនគាត់នៅទីនឹងអានឹងសិតអាស្រ័យផលភាពជាក់ស្ដែងរបស់គាត់ត្រឹមត្រូវបាទបើសុកកាយនេះទៅចេញទៅចូលទៅចេញទៅចូលដល់ពេលថ្ងៃនឹងនឹកងារមកសុកចៃនេះវាមិនដឹងថាខ្ញុំគិតយ៉ាងម៉េចបាទខ្ញុំសួរយោបល់បងមានតែមួយគត់បើសិនជាសុកកាយស្ដាប់សិនបើសិនជាសុកកាយក្រសុកកាយអត់ខ្ញុំឲ្យបងប្អូនដែលនៅរស់ប្រមាណនេះដែលមិនទាន់ស្លាប់គ្រួសារយើងនេះប្រជុំគ្នាទៅអ្នកណាដែលទទួលបានគេពីលោកឪពុកច្រើនគួរចែកឲ្យបងប្អូនណាដែលក្រជាងគេខ្លះទៅដើម្បីបញ្ចប់ជីវិតចុងក្រោយហើយបើមកលោបលន់ចង់បានសេវាសតិញ្ចឹងខ្ញុំក៏អត់ឲ្យដែរអានឹងនិយាយអស់ណាខ្ញុំចង់រុញយន្តការនេះតែឲ្យបងស្រីធំដែលជាជំនួសដោយម្ដាយនៅក្នុងគ្រួសារនេះដោយមានអាជ្ញាធរចូលរួមក្រោយពីការយកយោបល់របស់ខ្ញុំឲ្យទៅវិញក្រុមគ្រួសារនឹងប្រមូលផ្ដុំគ្នានៅសាលាខង្កាត់លោកអភិបាលក្រុងសិទ្ធីនេះលោកអភិបាលក្រុងបូកគោទៅវិញឲ្យចៅសង្កាត់របស់យើងនេះនៅសង្កាត់ព្រៃថ្នោតដែរចៅសង្កាត់ព្រៃថ្នោតអត់មកទេមកដែរហើយចៅសង្កាត់ថៃគាត់ឈឺហើយឮថាឈឺធ្ងន់ណាស់ហ៎មកទៅស្លាប់រស់ចូលឮថាឈឺធ្ងន់បានមករួចអាយដាំខ្ញុំសុំមានយោបល់តិចអាយដាំបានហើយកាយកាយឯងកាយឯងបានហើយខ្ញុំស្ដាប់សិនខ្ញុំសុំនិយាយខ្លីអាយដាំនិយាយស្អីខ្លីបាទសុំនិយាយថាដីភូមិរបស់ខ្ញុំនេះគឺមានទីចំណាយទីចំណាយមិនមែនមកចំណាយទេហើយខ្ញុំឲ្យទៅថេងហៀននេះនៅមួយចំណាយខាងកើតមួយចំណាយខាងលិចទៀតម្ដាយខ្ញុំទុកឲ្យខ្ញុំធ្វើផ្ទះនៅបាទនេះគឺខ្ញុំនិយាយឲ្យខ្ញុំចុះពេលដែរឲ្យព្រាមមិនធ្វើទេមិនក៏មិនធ្វើនៅកោញធ្វើនៅមិនក៏មិនធ្វើនៅខ្ញុំជាប់រហូតអាយដាំតាំងពី79មកឥឡូវនេះលោកយាយក៏អត់នៅមិនដឹងថាយកអ្នកណាមកអះអាងនេះហើយបើឲ្យអ្នកចង់បានមកអះអាងនឹងវាអត់ត្រូវជាមួយអ្នកនៅនេះសុកហ៊ុយនៅអាយដាំមក79ឥឡូវគ្រួសារយើងនេះវាបែងចែកចេញជា2ហើយនេះភេងយានហើយនឹងសុកកាយឯងនេះបាទឥឡូវខ្ញុំអត់ទេពីរអ្នកនឹងខ្ញុំអត់គិតទេឥឡូវក្រោមការគិតរបស់ខ្ញុំជាមួយអាជ្ញាធរដែលជាអាណាព្យាបាលផ្ទាល់នៅនឹងវិញហើយនឹងយន្តការគ្រួសារអាយដាំសូមឲ្យបងស្រីខ្ញុំគាត់និយាយទីអស់ចិត្តបើគាត់មិនងពីនោះមកថាឲ្យគាត់និយាយទីឥឡូវនិយាយលោកយាយមានប្រសាសន៍មានប្រសាសន៍ចោះតែស្ដាប់ខ្ញុំសិនណាស្ដាប់សិនកាយឯងក៏មានអតីតជាគ្រូបរៀនផងណាបាទខ្ញុំដើរធ្វើគ្រូរហូតហ្នឹងហើយកាយឯងមិនដឹងថាគ្រូយ៉ាងម៉េចទេគ្រូជាពុំផលិតនៅធនធានមនុស្សអញ្ចឹងក្នុងពុំដែលកាយឯងមុនចូលនិវត្តន៍ហ្នឹងតើក្នុងពុំនឹងមានឆ្លាក់ស្អីខ្លះទេមានឆ្លាក់ភាពត្រឹមត្រូវភាពទៀងត្រង់ភាពគុណធម៌ការសំណោះបណីការយោគយល់គ្នាភាពល្អប្រសើររបស់ជនជាតិយើងនៅក្នុងពុំនឹងទេដែលផលិតមនុស្សកន្លងមកមុនចូលនិវត្តន៍នេះមានទេបើមានល្អណាស់តែបើអត់មានទេមានតែត្រឹមកាយឯងមកនិយាយខ្ញុំពេលហ្នឹងខ្ញុំសោកស្ដាយណាស់តាន់ជាចម្រាបសាអាយអាដាមខ្ញុំមិនមែនមកចង់បានដីនេះទេបើប្រសិនណាជាគឺមិនដីខ្ញុំក៏ខ្ញុំមិនចូលដែរទេអាពាកកាយឯងនិយាយមកប្រាប់ខ្ញុំមិនកាយឯងបញ្ជាក់ថាចង់បានចង់បានខ្ញុំវាស់ដឹងដូចហើយអញ្ចឹងមកឥឡូវលោកយាយស្ដាប់ខ្ញុំណាគ្រួសារយើងបងភេងញៀនធ្វើតែបាត់បងគ្រប់គ្រងលើដីនឹងក៏ដោយស្ដាប់ណាត្រូវនាំគ្នាប្រមូលមកវិញនៅបណ្ដាំលោកឪពុកថាតើលោកឪពុកលោកម្ដាយមុននឹងចែកឋានទៅបណ្ដាំលោកយ៉ាងម៉េចកុំឲ្យលោកណាអានេះជាធំទៅហើយវិញ្ញាណខណ្ឌរបស់លោកមិនស្ងប់ដោយសារយើងហើយវាខូចតម្លៃពូជពងវងតកូលរបស់យើងដោយសារតែបលរបស់របរនៅសល់តិចតួចយើងហែកគ្នានេះដែលធ្វើឲ្យប៉ះពាល់ដល់ណាគេតយុះគេតស័ព្ទគ្រួសារអញ្ចឹងខ្ញុំឲ្យបងភេងយានជាមួយនឹងបងស្រីទាំងអស់ហ្នឹងដែលនៅប្រជជនទាំងអស់ហ្នឹងហៅមកប្រជុំគ្នាឲ្យត្រួតពិនិត្យខ្ញុំឲ្យអាជ្ញាធរចូលរួមជាមួយតើនៅក្នុងដីដែលបណ្ដាមរតកនោះមានស្អីខ្លះអ្នកណាកាន់កាប់ពីតាណាមកដល់តាណាទំហំប៉ុណ្ណាក្នុងចង្កោមរង្វង់គ្រួសារសមាជិកគ្រួសាររបស់យើងនេះតើអ្នកណាក្រជាងគេអ្នកណាក្រជាងគេគួរផ្ដល់លទ្ធភាពខ្លះទៅដើម្បីឲ្យកសោកគ្នារស់ហើយយើងមិនដឹងថាជាតិក្រោយយើងបានមករួមមតោជាមួយគ្នាដូចជាតិនឹងដែរឬក៏អត់តម្លៃនឹងវាថ្លៃណាស់វាតម្លៃនឹងវាថ្លៃលឹះលុយដែលថ្លៃលឹះដីដែលយើងចង់បាននឹងទៀតហើយយើងមានភាពថ្លៃថ្នូរទៀតកុំឆ្លោះគ្នាដោយសាររឿងអញ្ចឹងណាមកលោកយាយចង់មានវិចារមានប្រសាសន៍មកចោះបាទយ៉ាងម៉េចគាត់លោកអាចអាដាមជួយរកយុត្តិធម៌ឲ្យបងខ្ញុំផងព្រោះដីនេះគឺជារឿងពិត
ម្ដាយខ្ញុំធ្វើទុកឲ្យបងអូនខ្ញុំតាមម្នាក់គាត់ទេរួចពីហ្នឹងក៏ឲ្យបងក៏នៅមកចំណាយទៅមើលទៅឃើញបានភូមិ2ចាដល់ទៅពេលឲ្យបងនៅមកចំហានចំណាយឥឡូវក៏យើងមិនទាំផ្ទះថាឲ្យបងនៅហ្នឹងដែរសុំតែបងអូនដែលម្ដាយចាយឲ្យហ្នឹងមកចំហៀងហ្នឹងទេចាហើយដីភូមិហ្នឹងបើសិនជាមិនមែនគឺដីម្ដាយខ្ញុំបន្សល់ទុកឲ្យពីមរតកមកមិនមែនមានដើមដូងបងអូនខ្ញុំនៅហ្នឹងមានដីដូងចែកចៅចែកអីគាត់នៅមាននៅឈរទុកដើមដូងជាស័ក្តិសិទ្ធិចាមិនមែនអត់ទៅទេគាត់ប្រកាសថាគាត់នៅ79ហើយចុះគាត់ដាំដូងចែកឲ្យបងអូនខ្ញុំដែរហីហ៎គាត់ទិញដាំដូងបងអូនខ្ញុំ45ដើមទៀតហ្នឹងហើយដែលដីបងអូនខ្ញុំដែលមានដើមដូងនោះនៅហ្នឹងចែកចៅគាត់ពីដើមទៀតខ្ញុំនិយាយការពិតទាំងអស់ខ្ញុំមិនមែនមកនេះយកតាមតែដើម្បីខ្ញុំទេតែខ្ញុំរកយុត្តិធម៌ឲ្យបងអូនខ្ញុំកុំឲ្យគាត់ធ្វើបងគេដល់របៀបហ្នឹងចង់បានបងអូនឲ្យមិនគិតគូបងអូនប្រុសមានពូណាម្ដាយស្លាប់ទៅគាត់នឹកឃើញថាទុកឲ្យកូនចុះបើកូនមិនមែនបានទទួលផលផងតើគាត់ស្លាប់ទៅវាមានន័យអីសម្រាប់បងអូនខំគ្នាខ្មាស់គេណាស់ពេញភូមិពេញនគរមិនគួរធ្វើអញ្ចឹងទេដីប៉ុណ្ណឹងមានអីអស្ចារ្យតែគួរអណិតអូនផងអាណាច់មរតកម្ដាយថាទុកឲ្យបងអូនពូនោះតើវានៅឯណាយុទ្ធធម៌វានៅឯណាបងពាន់យកអញ្ចឹងរហូតទល់បាត់ផ្លូវបាត់អីអស់តាំងពីតំណាស់គ្នាមកខ្ញុំក៏សូមអរគុណសូមចាប់ទៅនេះខ្ញុំទាំផ្ទះដើម្បីតែដីរបស់បងទេមិនមែនយករបស់គាត់ណាបើគាត់គាត់នៅមកជំនាញទៅមកនិយាយអីរឿងអី79ខ្ញុំនៅតាំងពីឆ្នាំ72ខ្ញុំមិននិយាយផង70ដាំដងដាំអីបើគាត់ថាអីគាត់ហេតុអីដងទិញដងបងខ្ញុំមានដងដោះនៅហ្នឹងដងចែកចៅចែកអីសិតតែម្ដាយខ្ញុំដាំទុកឲ្យចែកឲ្យគាត់និយាយមិនគឺការពិតទេបងអូនខ្ញុំ3-4នាក់នេះសាស័យពិតប្រកបបើនិយាយសក់ចាក់ស្វាស្បាត់ជូនចាសូមអរគុណបងសូមចាំខ្ញុំតិចឥឡូវសូមសូមនេះលោកឡាញ់គួយវិញអញគួយអត់ទៅស្រីគេកុំបើកុំកាន់ទីមកក៏ថាបានកុំឡើងអាអាគេតាមកើតចាំបាទណែណោអត់ទៅណាជើងតទៀតទៅអ៊ំជើងតទៀតខ្ញុំសូមជម្រាបលោកអេដាមអឺឥឡូវខ្ញុំគាត់បានលុបគាត់បានលុបដីស្រែឲ្យខ្ញុំជាប់ព្រមបតុលភូមិខ្ញុំហ្នឹងចាឡើងជ័យគាត់បានជាប់ភូមិដីភូមិបតុលភូមិខ្ញុំហ្នឹងហើយភូមិហ្នឹងហើយគាត់គាត់ហ្នឹងក៏ឲ្យខ្ញុំផ្ដិតមេដៃឲ្យខ្ញុំផ្ដិតមេដៃឲ្យគាត់ទទួលស្គាល់ថាដីភូមិខ្ញុំហ្នឹងជាប់ព្រមបតុលភូមិស្រែគាត់ហ្នឹងឯងទាំងភូមិពីរភូមិចាស់ភូមិថ្មីទាំងគាត់ទាំងលឺទាំងអស់ទាំងមេឃុំទាំងអស់ខ្ញុំមានខ្ញុំមានផាសតាចាខ្ញុំមានកដាស់ស្ងាមមានទឹកម្ដាយមានមេឃុំមេភូមិមេឃុំដឹងចាំហើយហៅដៃចូលក្នុងបង្កាត់ដៃមេភូមិហ្នឹងតែដល់នេះឥឡូវដល់ហៅលោកមេភូមិមួនមកគាត់អ្នកធ្វើប្រកាន់ដៃញ៉ាំលោកមេភូមិមួនមកបាទខ្ញុំនិយាយអានដៃភូមិខ្ញុំតែមានដៃខ្ញុំផលិតអីមានពីភូមិមានហ្នឹងចាស់ពីភូមិថ្មីមានគាត់មកចាស់ដីខ្សែហ្នឹងហើយនឹងឃុំជាប់ព្រំបន្ទល់គ្នាគាត់ដឹងតែទូលឺថាដឹងថាដីខ្ញុំគាត់ហៅខ្ញុំផលិតមានដៃបើគាត់មិនដឹងថាដីខ្ញុំគាត់មិនឲ្យខ្ញុំផលិតមានដៃទេតែឥឡូវនេះខុសពីមុនគាត់តែមកដឹងគាត់ទិញច្រែពេញឆ្នាំណា2000ហ្មង
2007គាត់ធ្វើប្លង់គាត់ធ្វើប្លង់ឯប្រកាន់ដៃហ្នឹងអាយដល់ឲ្យគាត់និយាយលើរំខានពេលទៀតហើយប៉ុន្តែខ្ញុំមកលោកខ្ញុំសុំនិយាយជូនឯងម្ដងម្ដងទៀតទៅចុះពីរឿងបញ្ហាស្រែបឹងនេះគាត់និយាយពីបញ្ហាពាក់ព័ន្ធស្រែបឹងនឹងតែស្រែជាប់ព្រំបន្ទល់ជាប់ព្រំបន្ទល់ក៏មិនបាននិយាយទេភូមិឃុំទទួលដឹងលើទាំងអស់ថាដីខ្ញុំភូមិខ្ញុំហ្នឹងជាប់ព្រំបន្ទល់ដីក្រៃគាត់បានគាត់ហៅខ្ញុំប្រឹកពីដៃបើដីគាត់គាត់ហៅខ្ញុំប្រឹកពីដៃចាំបានគាត់ទេគាត់ព្រំបន្ទល់មិនដឹងចាំបានគាត់គេមិនមែនសរសេរណាមែនភូមិមែនសរសេរអ្នកធ្វើហ្នឹងបងអូនគេនឹងបងអូនគណិតអញ្ចឹងអ្នកធ្វើហ្នឹងបើមែនណាមែនមែនអ្នកណាដែលដីខ្លួនឯងឲ្យគេប្រឹកពីដៃឲ្យហៅមេភូមិមិនហៅមេភូមិគាត់យល់លេះអាយអាដាមគាត់យល់លេះឥឡូវឲ្យហៅមេភូមិមួនមានហៅមេភូមិមួនមកអ្នកធ្វើឲ្យខ្ញុំបានដឹងបានលឺបានដឹងបានលឺថាដីខ្ញុំគាត់ឲ្យខ្ញុំប្រឹកគាត់ក៏បានដឹងថាដីខ្ញុំរស់នៅវិក្កត9នៅហ្នឹងដែររហូតដល់សប្ដាហ៍ថ្ងៃដល់តែពេលធ្វើប្លង់ដល់ពេលធ្វើការដៃអីហេតុមិនដឹងថាដីខ្លួនឯងលោកម៉ៅមួនយកមកឲ្យខ្ញុំប្រឹកពេលនោះខ្ញុំអានឯកសារហ្នឹងមើលលោកម៉ៅមួនគាត់ខ្ញុំថាឲ្យលោកម៉ៅមួនហ្នឹងសរសេរម្ដងទៀតពេលនោះថេងហៀងគាត់និយាយថាអឺអូនណាយប់ហ่าឥឡូវអញសរសេរឲ្យអីខ្លាច់តោមិនស្គាល់ឥឡូវអញមិនស្អីទេអើយដល់ពេលនោះខ្ញុំក៏ប្រឹកទៅព្រោះអីគាត់និយាយធ្វើអញ្ចឹងកាលពីមុនបងប្អូនតែឥឡូវគាត់អត់បងប្អូនកាលពីបងប្អូននិយាយស្រួលណាដល់ឥឡូវគាត់មិនអីគាត់អត់បងប្អូនជាមួយខ្ញុំមកលីអីបានហើយបងខ្ញុំទោះមិនខ្ញុំជាប់ជាប់ក្នុងការងារមួយរីករដ្ឋាភិបាលបងអញ្ចេះបងកុំឆ្លុះគ្នាអីណាយ៉ាខ្ញុំចាំតាមបងស្ដាប់ស្ដាប់សិនបងឯងពីរនាក់ហ្នឹងខ្ញុំមើលមុខខ្ញុំស្គាល់ខ្ញុំដឹងបើសិនជាបងឯងចេះសណ្ដោសប្រណីគ្នាមិនរឿងនេះមកដល់ខ្ញុំទេបងឯងទាំងអស់គ្នាគួរតែអនុសោលលោកឪពុកលោកម្ដាយដែលចែកឋានទៅផងដីដែលនៅសើសល់តិចតួចបានអីមិនសល់ទុកគេឈ្មោះឲ្យគាត់ឲ្យនៅក្នុងស្រុកក្នុងទេផងនាំគ្នារឿងតិចតួចគ្មានការសណ្ដោសប្រណីគ្នាយោគយល់គ្នាបងកាយក៏អញ្ចឹងដែរធ្លាប់នៅតាណានៅតនុងសិនទៅរត់ចុះរត់ឡើងរត់ចុះរត់ឡើងហើយចង់ក្រោយមកដដើមគ្នាធ្វើឲ្យមានបញ្ហាអញ្ចឹងឥឡូវបានស្ដាប់ខ្ញុំឥឡូវស្ដាប់ហ៎រឿងនេះខ្ញុំបែកចែកចេញជា3ករណីលោកយាយលោកតាជួយខ្ញុំបញ្ចប់រឿងនេះទី1លោកអាបាក្រុងបូកូលោកមេឃុំអស់លោកមេភូមិឯណាមេភូមិណៃណាមេភូមិជាមួយនឹងបងមេភូមិចាស់ណាខ្ញុំដាក់យន្តការចុះឲ្យគាត់យកទៅអនុវត្តទៅវិញហៅបងប្អូនទាំងអស់នៅក្នុងតកូលនឹងយកទៅធ្វើការនៅសង្កាត់ឬក៏នៅស្រុកឲ្យពិនិត្យឡើងវិញជុំវិញបញ្ហាបណ្ដាំមរតករបស់លោកឪពុកនៅក្នុងគ្រួសារនឹងនិយាយម្ដងម្នាក់តើលោកឪពុកមានប្រសាសន៍ថាម៉េចឲ្យទៅអ្នកណាទី1ទី2អញ្ញាធនណាដែរត្រួតពិនិត្យពីសោកដានៃការរស់នៅកន្លែងនោះណាតើអ្នកណារស់នៅកន្លែងនោះមុនទី2ទី3ខ្ញុំឲ្យគ្រួសារនឹងប្រជុំគ្នាមើលថាតើបងប្អូនទាំងអស់ដែលនៅរស់មិនទាន់ស្លាប់នេះអ្នកណាក្រជាងគេគួរចែកឲ្យអ្នកណាប្រមាណណាផ្ដល់លទ្ធភាពឲ្យគ្នាតោះណា3ចំណុចខាងលើនេះជាមូលដ្ឋានបង្ហាញធំបើ3ចំណុចខាងលើនេះដោះស្រាយចប់លក្ខណៈប្រព័ន្ធចុះទៅចាំធ្វើឲ្យបើចុះទៅហើយនៅឆ្លោះគ្នាអ្នកណាមួយប៉ណ្ដឹងគឺដីនឹងទុកជាដីកំណត់កុំធ្វើប្លង់ឲ្យចប់លោកយាយលោកតាខ្ញុំដាក់3ចំណុចនឹងបានទេលោកយាយលោកតាឯកភាពអត់បើឯកភាពផ្ទះដៃមួយចប់អត់និយាយទៀតទេអត់ស្ដាប់តទៀតទេខ្ញុំសូមបន្ថែមតិចទេណាខ្ញុំសូមបន្ថែមទៀតដីនេះម៉ែអូចែកឲ្យមានចំណាយរៀងខ្លួនហើយហ្នឹងមានចំណាយរៀងខ្លួនហើយគាត់នៅមកចំណាយខាងកើតបើដីនេះទំហំទាំងអស់1200ម៉ែត្រការ៉េហើយឲ្យគាត់600ម៉ែត្រការ៉េខ្ញុំយក600ម៉ែត្រការ៉េ600ម៉ែត្រការ៉េយកម្នាក់ពាក់កណ្ដាលឲ្យថាចែកអីទៀតព្រោះអីនេះដីម៉ែអូចែកឲ្យតាំងពីដើមមកពីចំណាយហើយពីចំណាយហើយហើយឲ្យគាត់នៅលើដី600ម៉ែត្រការ៉េនោះមានយកវិញណាឲ្យគាត់នៅទៅចំណាយរបស់ខ្ញុំតែម៉ែទុកឲ្យខ្ញុំធ្វើផ្ទះ600ម៉ែត្រការ៉េខ្ញុំសូមបានដោយសារតែភាពមិនចុះសំរងគ្នាហើយគ្មានការអៀនខ្មាស់ហ្នឹងឯងបានគ្រូសាយើងវាដល់ដំណាក់កាលហ្នឹងខ្ញុំប្រាប់ត្រង់ណាសូម្បីតែការដោះម្ដងម្ដងខ្ញុំអត់ចង់ឲ្យឡាយទេខ្ញុំខ្មាស់គេខ្មាស់គេរបៀបម៉េចខ្មាស់គេត្រង់ថាតើសិលធម៌សង្គមរបស់ជនជាតិយើងធ្លាក់ដល់ប៉ុណ្្នឹងឯងសពថ្ងៃនេះដោយសារអាហារបីពេលអត់មានការអៀនខ្មាស់លួចរបស់គ្នាយករបស់គ្នាបំពេញរបស់គ្នានេះដោយសារអាហារបីពេលនេះតើនេះហើយជាតម្លាជនជាតិយើងអីបើប៉ុណ្្នឹងយើងធ្វើមិនបានចុះម្នាក់សកាជាតិការពារទឹកដីការពារបូរណភាពទឹកដីតំកល់ឲ្យខ្ពស់នៅគេទយុជនជាតិយើង
តើអ្នកណាជាអ្នកធ្វើដើម្បីឲ្យជនជាតិយើងកំពុងពោះនោះបើប៉ុណ្្នឹងយើងធ្វើមិនបានផងនេះហើយបើធ្វើប៉ុណ្្នឹងមិនបានតើមានចំណែកណាដែលជាចំណែកសងគុណទឹកដីកំណើតសូម្បីតែរឿងមិនតាមបន្តិចសូម្បីតែមិនដីមិនបន្តិចចែកភូមិមិនចែកគ្នានៅផងនេះតើយើងមានចំណែកត្រង់ណាដើម្បីយើងសងគុណទឹកដីកំណើតយើងបានសងគុណនៅតម្លៃសន្តិភាពដែលសម្ដេចយកមកដល់លំបាកដល់ជីវិតនោះសូម្បីតែដីមិនបន្តិចចែកគ្នាបានឆ្លោះគ្នានាំគ្នាយកបណ្ដាំលោកឪពុកលោកម្ដាយមកជន់ឈ្លីងជើងហើយដើម្បីអាហារបីពេលនេះតើវាសមរម្យទេយកតែគិតទាំងអស់គ្នាមើលណាយកតែគិតគ្រួសារយើងយកតែគិតមើលតើគួរធ្វើអញ្ចឹងតទៅទៀតដែរឬក៏អត់ណាអាហារបីពេលនឹងវាសំខាន់ណាស់ទៅហើយការអត់ឱនឲ្យគ្នាការសណ្ដោឲ្យគ្នាក៏គួរកើមិនក៏យើងមិនអត់ឱនឲ្យគ្នាអាឆក់លួយគ្នាប្របាញ់គ្នានឹងវាឆ្ងាញ់ណាស់ទៅអីណាទាំងអស់នេះវាជាតម្លៃនិងភាពថ្លៃថ្នូររបស់ជនជាតិយើងឬក៏អីបានជាយើងនាំនេះប្រព្រឹត្តខ្លាំងម៉េចខ្ញុំដាក់3ចំណុចហ្នឹងតោះទេលោកអ៊ំចឹងខ្ញុំសុំនិយាយដែរពេលកើតមកខ្ញុំដឹងអ៊ំនិយាយហ៎ឯងអត់មានលុបលាប់បានទេរឿងនេះគឺរឿងម្ដាយឯងជាមួយនឹងអ៊ំអ៊ំឯងក៏និយាយដោយសារពួកឯងនឹងតែធ្វើឲ្យម្ដាយឯងអ៊ំអ៊ំឯងទាស់តែងគ្នាហ្នឹងកុំច្រឡំកុំថាអ៊ំមិនដឹងទៅយកយន្តការ3ហ្នឹងទៅអនុវត្តហើយបើអនុវត្តមិនបានទេឈប់ធ្វើប្លង់បាទឥឡូវធ្វើតាមបងយន្តការបងចុះទៅអត់មានចង់បានទេបានហើយរឿងនឹងខ្ញុំដោះប៉ុណ្្នឹងលោកយាយលោកតាឯកភាពហ៎បានហើយកាយឈប់និយាយបាទខ្ញុំសុំបានហើយតើបានបានខ្ញុំសឹកនិយាយមួយឯកឧត្តមនៅរឿងមួយទៀតពីរឿងមួយដែលថាបងស្រីខ្ញុំហ្នឹងគឺគាត់យកលុយរបស់ខ្ញុំ3លានរៀលកាយកាយឯងចង់ហែកអារឿងគ្រួសារហ្នឹងចង់ឲ្យគេលឺណាស់ទៅទៅគាត់យកប្រាក់ខ្ញុំ3លានរៀលឯកឧត្តមឲ្យប៉លិសអធិការដ្ឋានក្រុងបូកគួរស្ដាប់សិនយកមកបាទស្ដាប់ហ៎ឯងនៅបងបងឯងនៅរស់ច្រើនណាស់ឯងត្រូវប្រាប់ពួកគាត់នៅក្នុងតកូលឯងឲ្យគាត់ទីមទីឲ្យកុំយកអារឿងផ្ទៃក្នុងគ្រួសារយកមកហែកកាយនឹងកដាលអញ្ចឹងតើតម្លៃឯងជាគ្រូកន្លងមកនឹងរបៀបម៉េចក្រុមសិលធម៌ឯងកន្លងមករបៀបម៉េចទៅគាត់យកលុយគ្រូរហូតដល់ចូលនិវត្តឲ្យឯងសំដីសំដៅឯងគ្មានលក្ខគ្មានបាំងអញ្ចឹងធ្វើវាច្បាស់ការតែមើលធ្វើមនុស្សវាមិនមែនដើម្បីរស់នឹងយើងរហូតដល់ហែកគ្នានឹងដើម្បីរស់នឹងទេណាអ៊ំមេភូមិឥឡូវអ៊ំយល់ថាម៉េចខ្ញុំនិយាយអញ្ចឹងមើលឲ្យមីក្រូទៅពុកមេភូមិបន្តិចមកចំណុចទាំង3ហ្នឹងឥឡូវអង្គមិភូមិប្រវត្តិសាស្ត្រយល់ថាម៉េចខ្ញុំថាខ្ញុំចង់ឲ្យចែកឲ្យដាច់ហ្មងហើយដល់ចែកឲ្យដាច់របៀបម៉េចចែកឲ្យដាច់ហ្នឹងគឺថាធ្វើម៉េចកុំឲ្យអ្នកទាំងពីរហ្នឹងមកជុលអ្នកដល់កបៃហ្នឹងអត់កើតទេពួកអីគាត់ហៅដល់ទៅធ្វើទៅតែផ្ទះថ្មមានតែកូនពូនទាំងចៅដល់ចៅទួតទៀតហើយឲ្យបូឲ្យអត់អីទេទៀមទាអញ្ចឹងឥឡូវអញ្ចេះបងឯងមិនបាច់បារម្ភឯរឿងប៉ិតវានៅក្នុងរឿងប៉ិតទេខ្ញុំអរជំនាញនេះចុះទៅធ្វើការហើយឲ្យខ្ញុំយកលបាយការណ៍ពីអាញាធរឡើងមកខ្ញុំវិញអាញាធរដែនដីមេភូមិប្រវត្តិសាស្ត្រមេឃុំប្រវត្តិសាស្ត្រដែលនៅលើដីនោះតសេលើកជីយបល់មកខ្ញុំសម្រាប់មិនដីនឹងមិនទាន់មានប្លង់កម្មសិទ្ធិទេគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់គណៈកម្មការសូយ៉ាដីនិងគណៈកម្មការដីរដ្ឋទេខ្ញុំនឹងធ្វើការសម្រាប់ឲ្យមានយុត្តិធម៌បំផុតឥឡូវខ្ញុំដាក់យន្តការ3នេះដើម្បីឲ្យចុះទៅធ្វើឲ្យលើកលបាយការណ៍មកខ្ញុំហើយខ្ញុំសម្រាប់តាមនឹងទាន់ថ្ងៃនេះខ្ញុំអត់ឲ្យអាតាគេអញ្ចឹងខ្មាស់គេតោះបានចប់រឿងមួយចប់លោកយាយលោកតាខ្ញុំដោះប៉ុណ្ណឹងបានទេមើលបានផ្ទះដៃមួយទៅជួបមួយអាញាធរជួបមួយអាញាធរហើយធ្វើការងារហ្នឹងវត្តដីដែរ